Trago. ឡានទៀតគេឡានតោហើយដល់មកម៉ាណាអត់ទៅផាងណាគេទៅប៉ុណ្ណឹងឯងគេតោហើយគេទេទៅផាយបើអត់ប៉ុណ្ណឹងគេទៀតបាទបាទឆេងបងសុខសប្បាយបាទអរគុណដែលជួយជៀកបាទខាងតូងបាទតូងតូងធំបាទឆេងបាទជួយតោះហើយបាទអរគុណដែលជួយជៀកមកតាំងពីម៉ោង7ព្រឹកបាទ